ហានិភ័យហើយសមត្ថកិច្ចនៅច្រកទ្វារព្រំដែនអន្តរជាតិបន្ទាយចក្រីយកលុយពីប្រជាពលរដ្ឋដឹកស្រូវទៅលក់នៅវៀតណាម OS Revel Cambodia ជាផលិតផលល្អឯងថ្មីៗនេះមានការបែកធ្លាយក្នុងបណ្ដាញព័ត៌មានក្នុងស្រុកជាច្រើនបានចេញផ្សាយថាសមត្ថកិច្ចច្រកទ្វារអន្តរជាតិបន្ទាយចក្រីស្រុកព្រះស្ដេចខេត្តព្រៃវែងកាប់លុយឆៅឆៅក្រុមឈ្មួញនិងប្រជាពលរដ្ឋដែលដឹកជញ្ជូនស្រូវទៅលក់ឲ្យឈ្មួញយួនតាមច្រកទ្វារព្រំដែនអន្តរជាតិបន្ទាយចក្រីបានប្រាប់បណ្ដាញព័ត៌មាន TNM ឲ្យដឹងថាពេលពួកគេដឹកស្រូវមួយរថយន្តចូលទៅលក់ឲ្យឈ្មួញវៀតណាមត្រូវបង់លុយ 20,000 រៀលហើយពេលយន្តចេញមកវិញអត់មានដឹកអីសោះត្រូវបង់បន្ថែម 5,000 រៀលទៀតចំណែកខាងភៀកគីវៀតណាមសមត្ថកិច្ចវៀតណាមមិនយកលុយពីឈ្មួញនិងពលរដ្ឋខ្មែរទេដោយទុកឲ្យឈ្មួញនិងពលរដ្ឋខ្មែរដឹកជញ្ជូនត្រូវទៅលក់ឲ្យឈ្មួញវៀតណាមយ៉ាងរលូនប្រភពដដែលបានឲ្យដឹងទៀតថាពួកគាត់ដែលប្រមូលទិញត្រូវតាមបណ្ដាខេត្តនានាក្នុងរដូវច្រូតកាត់នេះហើយដឹកជញ្ជូនទៅលក់ឲ្យឈ្មួញវៀតណាមដោយប្រើរថយន្តធុនធំតាមច្រកទ្វារព្រំដែនអន្តរជាតិបន្ទាយចក្រីភូមិកកោកស្រុកព្រះស្ដេចខេត្តព្រៃវែងប្រភពដដែលបានបន្ថែមថាសមត្ថកិច្ចខ្មែរកាប់យកលុយពីពួកគាត់ក្នុងមួយរថយន្តបង់ចូល 20,000 រៀលហើយពេលចេញអត់មានដឹកអីសោះបង់ 5,000 រៀលបង្កការលំបាកដល់ពួកគាត់យ៉ាងខ្លាំងព្រោះជួនកាលធ្វើឲ្យរថយន្តដឹកស្រូវស្ទះបន្តកតុយរាប់គីឡូទៀតផងតាមការអះអាងរបស់ក្រុមឈ្មួញនិងពលរដ្ឋខ្មែរបានឲ្យដឹងថាសមត្ថកិច្ចខ្មែរកំពុងជន់កខ្មែរគ្នាឯងចំណែកសមត្ថកិច្ចខាងវៀតណាមគេជួយសម្រួលឲ្យមិនតម្រូវឲ្យឈ្មួញនិងពលរដ្ឋខ្មែរបង់លុយឡើយតែយ៉ាងណាក្តីសារព័ត៌មាន TNM មិនទាន់មានការពន្យល់ពីមន្ត្រីសមត្ថកិច្ចច្រកទ្វារអន្តរជាតិបន្ទាយចក្រីនៅឡើយព្រោះមិនទាន់ទំនាក់ទំនងបានក្នុងនោះផងដែរប្រជាពលរដ្ឋអំពាវនាវដល់លោកជាសមាធិអភិបាលខេត្តព្រៃវែងក៏ដូចជាថ្នាក់ដឹកនាំក្រសួងស្ថាប័នពាក់ព័ន្ធពិនិត្យឡើងវិញព្រោះសមត្ថកិច្ចប្រចាំច្រកទ្វារអន្តរជាតិបន្ទាយចក្រីកំពុងជន់កគ្នាឯងដោយមិនចេះខ្មាស់អៀនភាពល្អឥតខ្ចោះរបស់មេឌីមិចធម្មជាតិពិតសម្រាប់